បាទសូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរដែលចូលមកទស្សនាវីដេអូនៅក្នុងឆានែល YouTube ខ្ញុំបាទវិជ្ជរិនទាំងអស់គ្នាជាទីមេត្រីនៅពេលនេះដែរខ្ញុំមានវីដេអូមួយទៀតហើយដើម្បីចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទិដ្ឋភាពប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្នទីតាំងដែលខ្ញុំកំពុងតែបង្ហាញគឺត្រង់ផ្លូវបំបីទៅខាងផ្លូវក្រវ៉ាត់ក្រុងស្រីសុផុននិងទៅខាងក្រុងស្រីសុផុនវាយើ
ត្រង់បាទឥឡូវខ្ញុំនឹងបង្ហាញអំពីទិដ្ឋភាពចាប់ពីទីតាំងនេះឈ្មោះតខាងទីរួមស្រុកមង្គលបរិយចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាអំពីទិដ្ឋភាពនៅតំបន់នេះនាពេលបច្ចុប្បន្ននេះហើយខ្ញុំនឹងបកត្រូលមកវិញខ្ញុំនឹងចាប់ផ្ដើមយកទិដ្ឋភាពមកត្រង់ចំណុចផ្លូវបំបែកនេះឈ្មោះតខាងក្រុងស្រីសុផុនវិញម្ដងចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាអំពីទិដ្ឋភាពនាពេលបច្ចុប្បន្ននៅចុងឆ្នាំ2022យ៉ាងនេះបាទឥឡូវយើងទស្សនាទិដ្ឋភាពដែលខ្ញុំបានបង្ហាញដែលមានរូបភាពជាហូហែដូចតទៅបាទក៏សូមផ្ទេរទៅដល់បងប្អូនទុកជាមុនផងដែរចំពោះការអធិប្បាយរបស់ខ្ញុំបើមានការខ្វះខាតឬលើសលោះនៅពាក្យសម្ដីណាមួយក៏សូមផ្ទេរទៅដល់បងប្អូនពីចម្ងាយផងដែរឥឡូវនេះខ្ញុំជាត្រូនមកដល់ផ្លូវទៅខាងបាទគេហៅទីតាំងនេះខ្ញុំគេហៅអីខ្ញុំភ្លេចមកបងប្អូនភ្លេចបាត់ហើយតែយើងធ្វើដំណើរចេញពីបាទខ្លាញ់ផ្លូវបបែកនឹងមកខាងទីរមស្រុកមង្គលបរិយគេហៅព្រែកភ្នៅបាទខាងព្រែកភ្នៅឃើញអីហ្នឹងបងប្អូននេះខ្ញុំជាត្រូនមកដល់ទីតាំងភូមិសាស្ត្រហើយបងប្អូនដែលធ្លាប់ស្គាល់ទីតាំងនេះឬក៏បងប្អូនដែលរស់នៅវិជាតំបន់ឆ្ងាយឆ្ងាយឬក៏នៅក្រៅប្រទេសអីហ្នឹងតែមានបងប្អូននៅទីតាំងម្ដងនេះបងប្អូនបាទក៏លេចមើលទៅទិដ្ឋភាពនាពេលបច្ចុប្បន្នឃើញដំបូលផ្ទះរបស់មកសាច់ញាតិបងប្អូនអស់លោកអ្នកហើយបងប្អូនអញ្ចឹងបងប្អូនដែលចូលទស្សនាវីដេអូនេះហើយបាទកុំភ្លេចជួយចុច Subscribe អ្នកមួយផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់ខ្ញុំបាទដើម្បីផលិតវីដេអូថ្មីថ្មីចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតដោយសារនេះជា Channel YouTube ថ្មីបាទដែល Channel YouTube ចាស់ហ្នឹងវាអារើបងប្អូនជើង Channel YouTube ថ្មីហ្នឹងខ្ញុំដាក់ឈ្មោះថា VICHEARIN Cambodia ចំណែក Channel YouTube ចាស់គឺ VICHEARIN ទេសភាពបាទស្រុកខ្ញុំបាទឥឡូវយើងក៏លើកមើលទិដ្ឋភាពបាទនាពេលបច្ចុប្បន្ននៅចុងឆ្នាំ2022នេះបងប្អូនការធ្វើចរាចរណ៍នៅលើកំណាត់ផ្លូវជាតិលេខ5នេះគឺជារឿងស្ងាត់ដែរបងប្អូនបាទស្ងាត់មែនទែនបងប្អូនហើយយើងក៏លើកមើលទិដ្ឋភាពវាស្រែវាស្រូវនៅសងខាងផ្លូវហ្នឹងការទឹកជំនន់ជន់លិចមួយជួរហ្នឹងទឹកលិចអស់តែម្ដងឥឡូវគេទៅតែផ្សារព្រោះសារជាថ្មីម្ដងទៀតទេបងប្អូនហើយផ្ទះបងប្អូនជាប្រាប់យើងដែលរស់នៅមួយជួរថ្នល់ហ្នឹងគឺបាទធំធំល្អមែនទែនបងប្អូនបាទឥឡូវខ្ញុំជាត្រូនយឺតៗទេដើម្បីងាយស្រួលដល់បងប្អូនទាំងអស់គ្នាបានទស្សនាពីទិដ្ឋភាពនៅតំបន់នេះនាពេលបច្ចុប្បន្នបើយើងធ្វើដំណើរទៅដល់មុខរហូតគឺដល់ទីរួមស្រុកមង្គលបរិយតែម្ដងបងប្អូនតែវីដេអូនេះខ្ញុំអត់បានបញ្ជាទៅដល់ឆ្ងាយទេបងប្អូនដោយសារខ្ញុំជានឹងរៀងចង់ដាច់សេវាមកទីទៀតខ្ញុំជាត្រូនបងប្អូនចាប់ផ្ដិតយកទិដ្ឋភាពនៅផ្លូវទៅខាងក្រុងសេរីសុផុនវិញម្ដងដើម្បីបង្ហាញអំពីទិដ្ឋភាពនាពេលបច្ចុប្បន្នចែកជូនបងប្អូនអរគុណបានទស្សនាបងប្អូនឃើញត្រូនរេវប់ខ្លួនវាបងប្អូនដោយសារខ្ញុំដាច់សេវាបាទដាច់សេវាត្រូនទៅវាធ្វើឲ្យត្រូននឹងវាបត់មកខ្លួនវាតែម្ដងបងប្អូនបាទឥឡូវខ្ញុំឡើងត្រូននៅខ្ពស់បន្តិចសិនដើម្បីចាប់យកទិដ្ឋភាពធំទូលាយចែកជូនបងប្អូនទាំងអស់គ្នាបានឃើញអំពីទិដ្ឋភាពនៅតំបន់នេះនាពេលបច្ចុប្បន្នបាទហើយខ្ញុំនឹងជាត្រូនឆ្ពោះទៅខាងក្រុងសេរីសុផុនតែម្ដងដើម្បីចាប់ផ្ដិតយកទិដ្ឋភាពនៅពីផ្លូវភ្នំបំបែកនឹងឆ្ពោះទៅខាងក្រុងសេរីសុផុនចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាអំពីទិដ្ឋភាពនាពេលបច្ចុប្បន្នយ៉ាងនេះThank you.
ឥឡូវនេះខ្ញុំជាត្រូនមកដល់ផ្លូវបំបែកបងប្អូនឯងបាទឥឡូវខ្ញុំនឹងជាត្រូនឆ្ពោះទៅមុខនោះដែលមានឡានទៅនោះគឺទៅផ្លូវខាងបាទក្រុងស្រីសុផាន់បងប្អូនឃើញភ្នំមកឃើញភ្នំមានអីនោះភ្នំស្វាយភ្នំអីនេះភ្នំបាក់លើភ្នំបាក់ក្រោមអញ្ចឹងបាទឥឡូវខ្ញុំជាត្រូនមកដល់វត្តនេះសេរីមង្គលហើយយើងត្រង់ផ្លូវបំបែកនោះគឺមានវត្តអារាមមួយហៅវត្តសេរីមង្គលហើយនៅទីតាំងនេះគឺនៅខាងស្រុកមង្គលបរិយនៅឡើយទេបាទទៅដល់មុខបន្តិចបានដល់បាទក្រុងស្រីសុផាន់បាទឥឡូវខ្ញុំជាត្រូនចាប់ផ្ដើមយកទស្សនកិច្ចបងប្អូនឃើញនេះផ្លូវនេះពីមុនគេអត់ធ្វើហើយទេបាទកន្លែងនេះគឺមិនទាន់ចាក់ស៊ូទេមកគឺក្រាគ្រួសារអីដីហុយបងប្អូនតែយើងក៏លេចមកមើលទស្សនកិច្ចនេះពេលបច្ចុប្បន្ននៅចុងឆ្នាំ2022នេះបាទគឺផ្លូវស្រួលមែនទែនតែម្ដងបងប្អូនចូលទៅដល់ក្រុងសេរីសុផាន់គឺស្រួលល្វឹងតែបាទឥឡូវខ្ញុំជាត្រូនយឺតយឺតទេដើម្បីងាយស្រួលដល់បងប្អូនទាំងអស់បានទស្សនាបាទឥឡូវខ្ញុំជាត្រូនចោះបន្តិចសិនដើម្បីបន្តឲ្យបងប្អូនឃើញច្បាស់បាទសម្រាប់បងប្អូនដែលទស្សនានៅតាមបាទ TV ធំធំគឺច្បាស់តែម្ដងបងប្អូនបាទសម្រាប់បងប្អូនដែលទស្សនាតាមទូរស័ព្ទអីរៀងតូចបន្តិចបងប្អូនអាចាខ្ញុំជាត្រូនឬខ្ពស់ដែរបើជារៀងទាបអាចនឹងប៉ះពាល់ដល់បាទដូចជាខ្សែភ្លើងឬក៏ដើមឈើដើមអីអញ្ចឹងបងប្អូនឬក៏កូនតែទូរស័ព្ទបាទអញ្ចឹងវាការពារដែរបាទខ្លាចមានបញ្ហាប៉ះពាល់ដល់អញ្ចឹងទៅវាអាចខូចត្រូនបាទបាទឥឡូវខ្ញុំជាត្រូនយឺតៗទេទៅឈ្មោះខាងក្រុងសេរីសុផាន់តែម្ដងប៉ុន្តែខ្ញុំបានដល់នោះទេបងប្អូនខ្ញុំត្រីជាត្រូនទៅកន្លែងបាទស្ពានតាផានបាទកន្លែងគេលេងកីឡាបាល់ទាត់បាល់អីហ្នឹងមានតារាងបាល់អីហ្នឹងខ្ញុំនឹងថតទៅដល់ទីតាំងនោះតែម្ដងចែកជូនបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនភាពទីតាំងនេះហើយខ្ញុំនឹងជាត្រូនចាប់រត់យកទស្សនភាពនៅតំបន់ផ្សេងៗនៅទីតាំងហ្នឹងចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាឲ្យឃើញពីទស្សនភាពនៅទីតាំងនេះថាតើមានការអភិវឌ្ឍដល់កម្រិតណានៅចុងឆ្នាំ2022យ៉ាងនេះត្រង់ស្ពានតាផានបាទឥឡូវខ្ញុំបកត្រូនមកវិញហើយបងប្អូនបាទខ្ញុំនឹងជាត្រូនចាប់ស្ដាប់យកទស្សនភាពនៅទីតាំងនេះនៅខាងលិចថ្នល់បាទជួរខាងផ្លូវក្រវ៉ាត់ក្រុងសេរីសុផាន់នៅជួរម្ដុំហ្នឹងចែកជូនបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនភាពនេះពេលបច្ចុប្បន្នហើយបងប្អូនក៏លេចមើលនៅវាស្រែវាស្រូវហ្នឹងកន្លែងខ្លះទឹកអត់តស្រអស់ទេបាទហើយកន្លែងខ្លះក៏បងប្អូនយើងចាប់ផ្ដើមបាទនៅការសាបព្រោះស្រូវសាជាថ្មីម្ដងទៀតហើយបាទឥឡូវខ្ញុំជាត្រូនអកពោះបន្តិចសិនដើម្បីចាប់យកទស្សនភាពធំទូលាយចែកជូនបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនភាពនៅទីតាំងនេះបាទហើយយើងក៏លើកមើលទស្សនភាពនៅខាងមុខមានផ្ទះស្អីស្កាស់ហ្នឹងបាទគឺនៅខាងក្រុងសេរីសុផាន់ឯបងប្អូនបាទឥឡូវយើងក៏លើកមើលទស្សនភាពច្បាស់ល្អណាស់បងប្អូនដោយសារខ្ញុំថតនេះយើងថ្ងៃដូចវាអត់បើកខ្លាំងបងប្អូនវាស្រទុំដែរប៉ុន្តែរៀងចាស់ថ្ងៃតិចបាទអញ្ចឹងធ្វើឲ្យវីដេអូយើងកាន់តែច្បាស់បងប្អូនបាទឥឡូវខ្ញុំជាត្រូនយឺតយឺតទេដើម្បីងាយស្រួលដល់បងប្អូនទាំងអស់គ្នាបានទស្សនាវីដេអូនេះមានរយៈពេលតែ13នាទីជាងទេបងប្អូនបាទឥឡូវបាន11នាទីជាងហើយបាទខ្ញុំចាប់ផ្ដិតយកទស្សនភាពនៅទីតាំងនេះតែបន្តិចទៀតទេខ្ញុំមិនចប់វីដេអូតែម្ដងបាទអត្រង់ចំណុចដែលមានផ្ទះក្រហមហ្នឹងបងប្អូនគឺមានផ្ទះផ្លូវចាក់បេតុងនៅចូលមកហ្នឹងគឺនៅខាងសួនស្ពណ៌បាទសួនស្ពណ៌នេះពេលបច្ចុប្បន្នមកឃើញទេបាទឥឡូវនេះមានទឹកមានអីហូរហែបងប្អូនហ្នឹងទឹកដកការទឹកចំនួនជន់លិចហ្នឹងដោយសារទីតាំងនឹងរៀងទៀបទៅទឹករៀងដកនៅទីតាំងនឹងជាប់តែម្ដងដោយសារមានផ្លូវច្រកហូរអញ្ចឹងបងប្អូន
មកឡើងខ្ញុំព្យាត្រូនបកមកក្រោយយឺតយឺតទេបងប្អូននេះមើលទៅទិដ្ឋភាពខាងក្រោមនេះមានស្រះចិញ្ចឹមត្រីមានផ្ទះបងប្អូនផ្ទះប្រដ្ឋយើងដែលរស់នៅមកក៏ទិញដីក៏ធ្វើផ្ទះនៅបណ្ដាបណ្ដាឲ្យបងប្អូននៅខាងមកខាងសួនស្ពណ៌បាទបាទជើងវីដេអូខ្ញុំបាន12នាទីហើយបាទជើងវីដេអូខ្ញុំក៏ជិតដល់ទីបញ្ចប់ផងដែរក៏សូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់គ្នាផងដែរដែលបានចូលរួមទស្សនាវីដេអូយើងខ្ញុំតាំងពីដើមរហូតដល់ទីបញ្ចប់ហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាសូមមានសុខភាពល្អតណាមកណាជួបតែសុខសុវត្ថិភាពតាមផ្លូវរកស៊ីទទួលទានមានបានមានសុភមង្គលនិងក្តីសុខក្នុងគ្រួសារជានិរន្តរ៍តទៅផងដែរកុំភ្លេចរង់ចាំតាមដានទស្សនាវីដេអូថ្មីៗជាច្រើនទៀតផងដែរខ្ញុំនឹងចែករំលែកទស្សនវិជ្ជាផ្សេងៗនៅប្រទេសកម្ពុជាយើងចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរបាទបងប្អូនដែលចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់ខ្ញុំបាទដើម្បីផលិតវីដេអូថ្មីៗចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរពេលនេះខ្ញុំបាទវិជ្ជរិនមកខុសសូមអរគុណបាទសូមជម្រាបលា